បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកសិក្សាទាំងអស់គ្នាពិសេសបងប្អូនដែលត្រៀមប្រឡងបាក់ឌុបទាំងអស់គ្នាថ្ងៃនេះលោកគ្រូបាននាំយកវីដេអូមួយដែលតាក់ទងទៅនឹងសំណួរចម្លើយភូមិវិជាត្រៀមប្រឡងបាក់ឌុបមកចែកជូនមិត្តអ្នកសិក្សាទាំងអស់គ្នាឥឡូវនេះយើងនឹងសិក្សាអំពីសំណួរទី1រហូតដល់សំណួរទី5ដែលយើងនឹងចាប់ផ្ដើមតទៅនេះសំណួរទី1តើរបាយប្រជាជនកម្ពុជាស្មើគ្នាដែរឬទេព្រោះអ្វីចំឡើយរបាយប្រជាជនកម្ពុជាមិនស្មើគ្នាទេពីតំបន់មួយទៅតំបន់មួយដូចជាតំបន់វាលរៀបមានដង់ស៊ីតេប្រជាជន235នាក់ក្នុង1គីឡូម៉ែត្រការ៉េទី2តំបន់ឆ្នេរសមុទ្រមានដង់ស៊ីតេប្រជាជន49នាក់ក្នុង1គីឡូម៉ែត្រការ៉េទី3តំបន់ទន្លេសាបមានដង់ស៊ីតេប្រជាជន52នាក់ក្នុង1គីឡូម៉ែត្រការ៉េនឹងទី5សំទោសនឹងទី4តំបន់ភ្នំនឹងខ្ពស់រៀបមានដង់ស៊ីតេប្រជាជន17នាក់ក្នុង1គីឡូម៉ែត្រការ៉េតបេគីសួរព្រោះអ្វីពីព្រោះតំបន់មានមនុស្សរស់នៅច្រើនជាងគេជាតំបន់ដែលសម្បូរទៅដោយដីមានជីវជាតិសម្បូរទៅដោយផ្លូវទឹកហូរកាត់សម្បូរត្រីសម្បូរព្រៃជាធម្មពលសម្រាប់ប្រើប្រាស់នៅក្នុងជីវភាពគ្រួសារអញ្ចឹងសំណួរនេះអ្នកទាំងអស់គ្នាគន់តែគេសួរថាតើស្មើគ្នាឬអត់យើងថាមិនស្មើគ្នាទេហើយអាចចំណុច4នេះគាត់យើងបញ្ជាក់ឲ្យគេបើយើងមិនចាំប្រមាណក្នុង1គីឡូម៉ែត្រការ៉េអ្នកទាំងអស់គ្នាឆ្លើយកាត់ពេញបញ្ហាថារបាយប្រជាជនកម្ពុជាមិនស្មើគ្នាទេក៏ព្រោះតែពីតំបន់មួយទៅតំបន់មួយពោលពីតំបន់ទំនាបតំបន់សមុទ្រតំបន់ទន្លេសាបឬភ្នំខ្ពស់រៀបនឹងគឺមានដង់ស៊ីតេប្រជាជនរស់នៅពុំស្មើគ្នាឡើយគាត់បញ្ជាក់ប៉ុណ្ណឹងមកថាមិនស្មើគ្នាឡើយណានោះបើយើងមិនចាំចំនួននេះតែបើយើងចាំយើងដាក់មកកាន់តែប្រសើរណាតែពេលគេសួរថាព្រោះអ្វីយើងប្រាប់គេថាក៏ព្រោះតែប្រជាជនភាគច្រើនចូលចិត្តរស់នៅតំបន់ដែលដីមានជីវជាតិសម្បូរផ្លូវទឹកហូរកាត់សម្បូរត្រីព្រៃឈើជាធម្មពលឲ្យគាត់ប្រើក្នុងជីវភាពរស់នៅឥឡូវយើងទៅមើលសំណួរទី2ទាំងអស់គ្នាសំណួរទី2តើដង់ស៊ីតេប្រជាជនខ្ពស់ជាងគេនិងទាបជាងគេមាននៅតំបន់ណាខ្លះនៃប្រទេសពីព្រោះអ្វីចំឡើយតំបន់មានដង់ស៊ីតេប្រជាជនខ្ពស់ជាងគេគឺរាជធានីភ្នំពេញ3448នាក់ក្នុង1គីឡូម៉ែត្រការ៉េនិងទាបជាងគេគឺតំបន់ភ្នំនិងខ្ពស់រៀប17នាក់ក្នុង1គីឡូម៉ែត្រការ៉េតំបន់ដង់ស៊ីតេខ្ពស់ជាងគេក្រុងភ្នំពេញពីព្រោះជាមជ្ឈមណ្ឌលនយោបាយអំណាចនីតិបញ្ញត្តិសភាប្រតិភូអំណាចនីតិប្រតិបត្តិរាជរដ្ឋាភិបាលអំណាចតុលាការជាន់ខ្ពស់ជាមជ្ឈមណ្ឌលសេដ្ឋកិច្ចម្ដុំពាណិជ្ជកម្មហិរញ្ញវត្ថុធនាគារទីផ្សារសេរីជាមជ្ឈមណ្ឌលឧស្សាហកម្មបណ្ដុំរោងចក្រសហគ្រាសនិងកម្មករជាបណ្ដុំគមនាគមន៍ផ្លូវគោកផ្លូវអាកាសជាមជ្ឈមណ្ឌលវប្បធម៌និងទេសចរចម្រុះជាតិសាសន៍សាសនាចម្រុះពុទ្ធសាសនាអ៊ីស្លាមឬសាសនាជាសារមន្ទីរជាតិព្រះបរមរាជវាំងឥឡូវយើងមើលហេតុអី
យើងមើលនេះបើយើងនិយាយថាហេតុអីក៏ប្រជាជនចូលចិត្តព្រោះនៅរាជធានីភ្នំពេញយើងមើលណាគឺហេតុផលទាំងអស់នោះដែលសំខាន់បំផុតយើងនិយាយថាកន្លែងនោះគឺជាបណ្ដុំឬក៏ជាដង្ហើមនៃសេដ្ឋកិច្ចសំខាន់បំផុតណាព្រោះមនុស្សគាត់គឺរត់ទៅកន្លែងណាដែលមានបណ្ដុំសេដ្ឋកិច្ចច្រើនជាពិសេសអ្នកវិនិយោគទុនឯផ្សេងផ្សេងនៅពេលដែលអ្នកវិនិយោគទុនទៅបណ្ដាក់ទុនរោស៊ីបង្កើតធនាគារអាជីវកម្មសហគ្រាសអាជីវកម្មផ្សេងផ្សេងពេលនោះយ៉ាងម៉េចកម្លាំងពលកម្មពាក់ព័ន្ធនឹងប្រជាជនក៏ជំនះខ្លួនទៅបម្រើការងារនៅទីនោះណាគឺសំខាន់ណាស់ត្រង់ចំណុចហ្នឹងឥឡូវយើងមើលតទៀតតង់ស៊ីតេទីបជាងគេគឺតំបន់ភ្នំនិងខ្ពស់រៀបពីព្រោះអ្វីហេតុអីក៏តំបន់ភ្នំនិងខ្ពស់រៀបមិនសូវមានអ្នកចង់រស់នៅយើងមើលហេតុផលដូចខាងក្រោមតំបន់ភ្នំខ្ពស់រៀបប្រទេសកម្ពុជាសម្បូរមេរោគគ្រុនចាញ់ណាភ្នំគឺខ្ពស់រៀបសម្បូរមេរោគគ្រុនចាញ់ដូចជាប៉ែកខាងប៉ៃលិនប៉ែកខាងអើយបាត់ដំបងអីនេះគឺគេចាត់ទុកតំបន់ខ្ពស់រៀបនឹងហើយកង្វះផ្លូវគមនាគមន៍សាលារៀនមន្ទីរពេទ្យទីផ្សារកង្វះប្រព័ន្ធធារាសាស្ត្រក្នុងការអភិវឌ្ឍកសិកម្មដំណាំស្រូវចឹងយើងមើលនេះសិតតែជាហេតុផលដែលធ្វើឲ្យប្រជាជនមិនចង់មករស់នៅតំបន់ខ្ពង់រាបនិងតំបន់ភ្នំសំណួរទី3តើប្រជាជនសកម្មមានន័យដូចម្ដេចប្រជាជនសកម្មមានន័យដូចម្ដេចចំឡើយប្រជាជនសកម្មជាគឺជាប្រជាជនដែលចូលរួមប្រឡូកក្នុងផលិតកម្មសង្គមដូចជាកសិករកម្មករពាណិជ្ជករធនាគារអានេះអើយប្រហែលជាគេសរសេរយ៉ាងម៉េចធនាគារទេណាធនាគារកមានអ្នកដែលបង្កើតនៅធនាគារណាបង្កើតនៅធនាគារមន្ត្រីរាជការលក្ខមានច្រើនទៅទៀតគេជាអើយឧស្សាហកម្មសពកអីជាដើមហ្នឹងគឺកខាងក្រោយនេះបញ្ជាក់ថាមនុស្សជាម្ចាស់ឬកសិករអ្នកធ្វើកសិកម្មកម្មករគឺអ្នកលក់កម្លាំងពលកម្មពាណិជ្ជករអ្នកលក់ដូរអ្នកជួញដូរណាធនាគារកនេះបើជាគេចង់សរសេរថាធនាគារកគឺតែលោកគ្រូខ្លួនឯងក៏អត់ធ្លាប់ឮដែរពាក្យនេះអាចជាដូចថាម្ចាស់ធនាគារអីចឹងណាមន្ត្រីរាជការអ្នកបម្រើការងារឲ្យក្រសួងពាក់ព័ន្ធណាព្រះឯកព្រះសង្ឃមនុស្សចាស់ជរាសិស្សលក្ខមិនមែនជាប្រជាជនសកម្មទេពីព្រោះគាត់អាចបានចូលប្រឡូកនៅក្នុងនេះនៅក្នុងផលិតភាពឬក៏ផលិតកម្មរបស់សង្គមព្រះសង្ឃគឺមិនមានសិទ្ធឲ្យព្រះសង្ឃទៅរកទៅធ្វើការងារឬក៏ព្រះសង្ឃទៅបង្កើតអាជីវកម្មទេអញ្ចឹងព្រះសង្ឃអាចបានចូលក្នុងផលិតកម្មការងារទេចាស់ជរាកុមារសិស្សអីហ្នឹងគាត់មិនបានចូលទៅក្នុងផលិតកម្មការងារនៃសង្គមឡើយសំណួរទី4នៅកម្ពុជាចាប់ពីឆ្នាំ1999មកគេសង្កេតឃើញកំណើនទេសចរអន្តរជាតិជាបន្តបន្ទាប់ចូលបញ្ជាក់ពីមូលហេតុនៃកំណើនទេសចរនេះគេថាគេសង្កេតតាំងពី1999នឹងមកឃើញថាទេសចរកើនឡើងអញ្ចឹងគេចង់ឲ្យយើងបញ្ជាក់ថាមូលហេតុអីបានជាទេសចរកើនឡើងឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាចម្លើយមូលហេតុនៃកំណើនទេសចរព្រោះប្រទេសកម្ពុជាជាប្រទេសមានសន្តិភាពសវត្ថិភាពសង្គមនយោបាយបើកចំហជើងមេឃរបស់រាជរដ្ឋាភិបាលបើកចំហជើងមេឃនេះមានន័យថា
គឺបើកទីលាយអ្នកណាដែលចង់មករកស៊ីបណ្ដាក់ទុនរកស៊ីប្រកបការងាររកស៊ីនៅកម្ពុជាគឺកម្ពុជាទទួលដោយសេរីណាគេថាបើកចំហជើងមេឃទី2ទំនាក់ទំនងផ្សព្វផ្សាយវិស័យទេសចរនៅក្នុងពិភពលោកដើម្បីតាក់ទាញភ្ញៀវទេសចរពិភពលោកអញ្ចឹងយើងធ្វើការផ្សព្វផ្សាយតាក់ទាញភ្ញៀវទេសចរពិភពលោកឲ្យមកប្រទេសយើងទី3អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទេសចរយ៉ាងប្រណិតមានឋានៈអន្តរជាតិគឺ3ចំណុចនេះដែលធ្វើឲ្យចំនួនទេសចរនឹងកើនឡើងណាឥឡូវយើងមើលសំណួរទី5សំណួរទី5តាមស្ថិតិពាណិជ្ជកម្មឆ្នាំ1999បញ្ជាក់ថាជញ្ជីងពាណិជ្ជកម្មកម្ពុជាមានអំណាចយ៉ាងខ្លាំងអំណាចមានភាពមានន័យថាភាពអន់ថយតើត្រូវធ្វើដូចម្តេចដើម្បីកាត់បន្ថយអំណាចជញ្ជីងពាណិជ្ជកម្មហើយជំរុញលំនាំចេញមានន័យជំរុញការនាំចេញឲ្យបានច្រើនចំឡើយយើងត្រូវមានន័យយើងបកពីលើមកថាយើងពេលយើងប្រឡងយើងមិនត្រូវសេគ្រាន់តែមួយម៉ាត់ឆ្កយជាងទេណាយើងបកសំណួរឲ្យគេមកយើងបងលេខ5មកយើងបកថាតាមស្ថិតិពាណិជ្ជកម្មឆ្នាំ1999បញ្ជាក់ថាជញ្ជីងពាណិជ្ជកម្មរបស់កម្ពុជាមានអំណាចយ៉ាងខ្លាំងដើម្បីកាត់បន្ថយជញ្ជីងពាណិជ្ជកម្មហើយជំរុញការនាំចេញយើងត្រូវទី1ពង្រីកផលិតផលសំតោពង្រីកផលិតកម្មក្នុងស្រុកទាំងកសិកម្មឧស្សាហកម្មព្រមទាំងផលិតផលផ្សេងទៀតផងដែរកាត់បន្ថយលំនាំចូលមានកាត់បន្ថយការនាំចូលសម្ភារៈផលិតគ្រឿងឧបភោគដែលមិនចាំបាច់រោគទីផ្សារក្នុងនិងក្រៅប្រទេសឲ្យបានច្រើនចំណុច3នេះគឺជាចំណុចសំខាន់ស្នូលដែលធ្វើឲ្យជីជីពាណិជ្ជកម្មយើងនឹងលែងមានអំណាចអញ្ចឹងលោករੂក៏លើកយកតែ5សំណួរចម្លើយប៉ុណ្ណេះសិនដើម្បីឲ្យអ្នកទាំងអស់គ្នាងាយរួចចាំកុំឲ្យយើងសិក្សាច្រើនគឺធ្វើឲ្យគួរក្បាលយើងថតបានជាប់បានទាំងអស់អញ្ចឹងទេយើងក៏ slash ប៉ុណ្ណេះសិនហើយវីដេអូក្រោយយើងនឹងបន្តទៅទៀតអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បើមានចង្អល់ comment សួរបន្ថែមបើមានកំហុសឆ្គងសូមអធ្យាស្រ័យបើពេញចិត្តយល់ថាវីដេអូរបស់លោកគ្រូផ្ដល់ជាប្រយោជន៍សូមអ្នកទាំងអស់គ្នាចូលរួមចុច like share subscribe លើវីដេអូរបស់លោកគ្រូផងជាងទេពីខ្មែរដឹងខ្មែរចែករំលែកសូមអរគុណសូមជម្រាបលា